ដល់ទៅម្នាក់ហ្នឹងគេឡើងទៅយាមខ្ញុំដេកតែឯងគេដេញខ្ញុំចេញ អ្នកណាអ្នកដេញវិញលោក មើលអត់ឃើញព្រោះគ្រាន់តែថាចេញចេញ អូគាត់លឺតែសំឡេង លឺតែសំឡេងឯង អូ ដល់ បាទ ខ្ញុំវាចំណាស់ចំណាស់ខ្ញុំដេកទៀតអោបកំភ្លើងដល់ដេកអោបភ្លើងដេញខ្ញុំចេញទៀតខ្ញុំមិនចេញ បាទ ដល់មិនចេញរុញខ្ញុំហ្មង រុញ រុញដល់គឺខ្លួន រុញតបភ្ញាក់ហ្មងលោក បាទបាទហ្នឹង អូ ពាក់ដៃខ្ញុំហ្នឹងខ្ញុំហ្មង បាទចេះអ្នកផ្សេងទៀតដែលទៅជាមួយលោកអ៊ំគេថាទៅមានគ្នា អ ច្រើនទៀត ត់នេះអត់នេះតើមានគ្នាច្រើនដេកនេះច្រើនអត់អីទេ បាទ តែបើសិនណាមានគ្នាច្រើនដេកខុសទៀតឆាឆៅតែម្នាក់ហ្នឹងអត់បានដេកទេទល់តែភ្លឺមិនឲ្យដេកអាប្រហែលអ្នកដេកលក់លក់អូ បាទអញ្ចឹង តែ កន្លែង ហ្នឹងពិតប្រកបហ្មង ពិតប្រកបហ្មង បាទ បាទអញ្ចឹងអ្នកផ្សេងដែលគាត់ទៅមួយក៏អត់ដែរឃើញអីដូចលោកអ៊ំអីទេអត់ វាមានឃើញអង្គុយបតោកជើងអីចឹងណា អង្គុយបតោកជើងហ្មង បាននៅលើក្បាលផ្លូវដើរអីចឹងមានអង្គុយបតោកជើង បាទ មានមែនទួថាខ្ញុំទួអ្នកយាមថាឃើញដល់ខ្លួនឯងដូចថាគេដឹងបញ្ចូលគ្រាប់ឲ្យហើយក៏ភ្លើង ចូលគ្រាប់ទៅហើយចាំហ្មងបាទ បាទអត់អត់លោកអត់មានឃើញខ្ញុំឲ្យខ្ញុំឃើញ អូ អឺ បាទ ចឹង អញ្ចឹងមានថាពេលខ្លះអាប់មនុស្សខ្លាចកំភ្លើ បាទ ងដែរ ខ្លាចខ្លាចមិនក៏ភ្លើងបើកសោហើយអី ឲ្យតែមើលតែចេញដឹងថាទៅហ្មង បាទនឹងដល់ឃើញទៅហើយ បាទ អាការមិនតិចអី30គ្រាប់ បាទតែពេលហ្នឹងលោកមកខ្លាចទេ អត់ មើលគេលើ ខ្លាច ល្បីថាមកតម្លាក់ជើងតម្លាក់អីចឹង អត់ខ្លាច អូបាទ ចង់ដឹង បាទ ចង់ដឹងចង់ឃើញ បាទ គេអត់ឲ្យគេឃើញ ចឹងនៅពេលដែលលោកអ៊ំអឺបំពេញការងារជា ឆ្មក់ភូមិ ឆ្មក់ឆ្មក់ភូមិ បាទ ក្រៅពីរឿងរ៉ាវហ្នឹងមានរឿងរ៉ាវអីផ្សេងទៀតដែលដែលដែលលោកអ៊ំបាន មាន ឆ្លង ទៀត កាត់ទេរឿងអីគេដែរលោកអ៊ំ អាហ្នឹងធ្វើបង្អែមហូប ធ្វើផ្អែម បាទ បាទ បបរដេកខៀវហូបហូបទាំងអស់គ្នាមិនដាក់ឲ្យគេធ្វើឆ្កែលឹតមាត់ទាំងអស់គ្នាទាំងខ្ញុំទាំងគេដេញឲ្យឆ្កែ បាទ ដេញលក់មកដេញឲ្យឆ្កែ បាទបាទ ហើយដល់ព្រលឹមឡើងសួរមានឆ្កែលឹតមាត់លឹតដែរអញលឹតទាំងអស់គ្នាបើអញ្ចឹងលឹតទាំងអស់គ្នាអត់អ្នកយានបើដល់ហ្នឹង លីមិតលីមិតធ្វើជាជាជា ឆ្កែ ជាឆ្កែមក បាទមកលឹតមាត់ អឺចុះក្រៅពីរឿងរ៉ាវទាំងហ្នឹងដូចមានដូចជារឿងអឺព្រាយឬក៏រឿងអាបអីដែលដែលលោកអ៊ំធ្លាប់ជួបធ្លាប់ប្រទះអីដែរទេលោកអ៊ំ ខ្ញុំ និយាយទៅ មិនឃើញទេក៏ប៉ុន្តែគេអ្នកប្រាប់ខ្ញុំ បាទមិនវិញលោកអ៊ំ អារឿងអាបនេះវារកកន្លែងឆ្អុយទេ ពួកជ្រាំអីចឹង បាន ណាលោក ពួកជ្រាំអីចឹងទេ បាទបាទបាទ កាលមុនមានគេកាន់អាបហ្នឹងណា មានគេកាន់ទៀត បាទ នៅក្នុងភូមិ ក្នុងក្នុងភូមិហ្នឹងបាទឥឡូវគាត់ស្លាប់បាត់ហើយ អូ បាទ បាទ មានម្នាក់បងប្អូនយើងដឹងហើយដែលលឺសូរថាងុយស្ពាយកែបនឹងអាបទុំពីក្រោយនោះកុំបានអាដឺវាយទម្លាក់ហ្នឹងណា បាទ នឹងមានពិតអាហ្នឹង អញ្ចឹងរឿងហ្នឹងមិនមែនតែអ៊ំដឹងហ្នឹងអ្នកភូមិគាត់ដឹងទាំងអស់គ្នាដែររឿង មាន ហ្នឹង គេអ្នកដឹង បាទ បាទមានគេអ្នកដឹងដែរ អាហ្នឹងមករបៀបមិនវិញលោកមិនមក អោចង់កែបវាដែលក្អូបអីវាវាឆ្អាបគាត់នឹងរត់តែឆ្អាបឆ្អាបមក បាទ បាទទុំណាទុំនៅបាវ